លើដល់ដល់ពីពីមើលមើលមើលបាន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 មើលមើលមើលទុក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 បណ្ដាទៅមានយកកៅឡៃមកឲ្យសេម៉ៃឆៃតាំងយកឲ្យសេម៉ៃអីនិយាយថាគេធ្វើការណាអូនឆៃហ្នឹងឈប់ឈប់ទុកខ្ញុំអស់ហើយនិយាយណាអុយទៅអុយអ្នកណាណាយកចេញមកហើយទីគេជុំខ្វះចេញដល់ត្រង់ត្រង់មកមកអីហាន់ប៉ែនេះបានយកខ្សែឬតូនមកនៅថតវីដេអូថតវីដេអូបោះតាមមកថតវីដេអូនេះតាមមកតែជិះណាពីចង់ចែកលឿនតាមមកមានលើរត់ចេញហ៎មានរត់ចេញហ៎មកគាត់ទៀតអាមកគាត់ទៀតទៀតអូយឡើងដឹងមកគេចាប់ហើយអញឆ្លើយដឹងទៅទូនមកជឿមើលណាយកទៅដល់ហើយមានខ្នោះទៀតទេអស់ហើយបានដើរទៀតទៀតចង់ហើយចង់តាមមកណាគេគេឆៃគាត់ណាតាមមកគេតាមមកណាគេដាក់គេបុកក្អាយទៀតណាអញដាក់គេមកដាក់គេចូលហ្នឹងមកអាយ៉ាកត់ទុកទុកទៅមើលយ៉ាទុកអត់ទេទេវាមើលអត់ជឿខ្ញុំនេះយូរទៅតាមនៅអាបីបេមកចោតទៀតណាអានេះមួយតែនេះខែជួយលៀងតែគេចាប់ផងងួនចូលទៅទៅទៅមកមកចាប់ដៃមែនមកយកផងយកមកយកមកបងចឹងណែបងទៅទៅទៅមានកុកណោះនេះដើរខ្សែអីនងនឹងចូលខ្សែមានណោះនេះនេះខ្ញុំខ្ញុំខ្ញុំមកជួយខ្លួនឯងមកអត់ជឿទេអត់ជឿទេអូគេគួយស្រោបជឿគួយស្រោបអ្ហ៎ខ្ញុំមកធ្វើផ្ទះនឹងផ្ទះនឹងសំខ្ញុំតង់ចោលផងជុំលីមើលខ្ញុំជាងក្នុងនោះដែរទួទេបាំងអាណាខ្ញុំមកលេងលោតដើអោខ្សែដើខ្សែខ្សែនឹងខ្សែនឹងនោះបើគាត់ថយទៀតទៅទីកាខ្សែនឹងនេះនឹងបាទនឹងបើវាឆៃហើយមានក្រុមនេះឡើងបាទធានក្រុមនេះលៀងលៀងធានក្រុមនេះមួយ5ដុល្លារនេះអើលៀងឆៃខួយអស់ឆៃអស់ឆៃខួយអស់យកឆៃឆៃឆៃយកឆៃអញមានឲ្យឆៃណាស្មុំខួយញ៉ាំលុបឈោ
មកអីបងតោងអីសយ